មេម៉ាយតាំងម៉ូប្រកាសស្រឡាញ់បរិរូបនេះក្រោយខូចចិត្តរឿងស្នេហាពីរដងប្រិយមិត្តដែលនិយមតាមដានរឿងភាគថៃមកជាស្គាល់ច្បាស់តារាសម្ដែងស្រីជើងចាស់តាំងម៉ូដែលមានប្រជាប្រិយមានសម្រស់ស្រស់ស្អាតនិងទេពកោសល្យគួរឲ្យកោតសរសើរក្នុងអាជីពសិល្បៈ តាំងម៉ូហាក់ជោគជ័យជាខ្លាំងតែបើយើងក្រឡេកទៅមើលជីវិតគូរបស់នាងវិញគឺហាក់ជួបរឿងខកចិត្តមិនសមបំណងជាច្រើនលើកដោយនាងបានជួបរឿងបែកបាក់ក្រំបេះដូងចំនួន2លើករួចមកហើយក្រោយពីបែកបាក់ស្នេហាជាមួយបុរសក្មេងជាងវ័យនេះកាលពីអំឡុងខែមិថុនាឆ្នាំ2020កន្លងទៅតាំងម៉ូហាក់បិទទ្វារបេះដូងពុំទទួលយកស្នេហាដោយនាងងាកមកសម្រុកធ្វើការងារតែមួយមុខគត់យ៉ាងណាមិញ រំលងផុតទៅជាមួយឆ្នាំស្រីស្រស់រូបនេះបានប្រកាសពីទំនាក់ទំនងស្នេហាថ្មីជាមួយបុរសម្នាក់ដែលមានឈ្មោះថាបឺតដែលជាអ្នកក្រៅរង្វង់សិល្បៈជាអ្នកនិយមទុកសក់វែងតាំងម៉ូបានដាក់ចិត្តប្រកាសទំនាក់ទំនងស្នេហាជាសាធារណៈដោយមិនមានលាក់លៀមក្រោយពីនាងបានបញ្ជាក់ច្បាស់ថាបុរសរូបនេះមើលថែនាងបានយ៉ាងល្អនិងជាមនុស្សម្នាក់ដែលធ្វើឲ្យនាងហាក់ចាប់ផ្ដើមស្គាល់ភាពរីករាយក្នុងជីវិតឡើងវិញ